ហើយយ៉ាក់ធៀបមកទាំងអស់ហើយអឺកំពង់សោមក៏នៅហូបដែរអត់ផ្លេចទេមលក់ខ្នាយនេះ និយាយទៅខ្ញុំស្រាយចម្ងល់ដល់បងប្អូនទាំងអស់គ្នាកាត់អីខ្ញុំនិយាយទាំងអស់គ្នាអ្នកទាំងអស់គ្នាអញ្ចឹងណាដោយសារតែខ្ញុំធ្លាប់មាត់របស់គ្នាអត់មានអ្នកទាំងអស់គ្នាហ្នឹងគឺខ្ញុំនិយាយអត់ចាញ់ទេរបស់គ្នាតនិយាយអ្នកទាំងអស់គ្នាបានខ្ញុំនិយាយចាញ់អញ្ចឹងណារបស់គ្នាហើយថ្ងៃនេះខ្ញុំជាមួយយ៉ាបានទៅបេះមលក់ខ្នាយនៅឆ្នេរមាសឆ្នេរប្រាក់អញ្ចឹងណាដោយសារជិះម៉ូតូទៅស្ទូចត្រីហ្នឹងក៏ឃើញរបស់គ្នាអញ្ចឹងក៏ធ្វើវីដេអូបានមួយអញ្ចឹងទៅរបស់គ្នានិយាយថាយើងទៅយើងកុំឲ្យខាតអញ្ចឹងណារបស់គ្នាហើយនេះក៏ខ្ញុំចាប់ផ្ដើមបេះមលក់ខ្នាយមលក់អីឲ្យរបស់គ្នានិយាយថានៅព្រះវិហារក៏មាននៅនេះក៏មានដែរបងគ្នានិយាយថាទៅតាណាក៏មានដែរមលក់ហ្នឹងបងគ្នាហើយផុតពីខ្ញុំបេះមលក់ខ្នាយហើយបែកកង់ម៉ូតូអគ្នានិយាយថាសបកកង់ហ្នឹងគឺអន់ខ្លាំងមែនតើមកអគ្នានិយាយថាជាប់លុះទូចមួយទេបងគ្នាហើយបែកទៀតហើយនេះក៏យើងប៉ះកង់អីហើយយើងក៏ចាប់ផ្ដើមទៅផ្ទះទៅអីចឹងណាហើយនេះមកដល់ផ្ទះក៏យើងចាប់ផ្ដើមនាំគ្នាធ្វើម្ហូបហូបអីចឹងណាបងគ្នាហើយនេះគឺពពាយមានដូចជាលនងអីចឹងទៅបងគ្នាហើយយើងក៏ចាប់ផ្ដើមកោសវាសម្អាតវាអញ្ចឹងណាបងគ្នាអាហ្នឹងតកោសបានហូបកើតអញ្ចឹងទៅហើយថ្ងៃនេះគឺយើងអត់បានបុកតែគ្រឿងបុកអីទេគឺយើងធ្វើបុកស្វាយបងគ្នាហើយត្រង់នេះគឺយ៉ាឡើងទៅបេះខ្នុរបងគ្នាចាំខ្ញុំដាក់សំឡេងស៊ីនឲ្យបងប្អូនមើលអញ្ចឹងណាបងគ្នាហើយចាំមើលនិយាយថាខ្ទេចចានអស់ ហើយយ៉ាក់ធៀបមកទាំងអស់ហើយអឺ ធ្លាកចំឆ្នាំងធ្លាកចំចានអញ្ចឹងទៅហើយនេះក៏ខ្ញុំចាប់ផ្ដើមមកបេះជាមួយត្រប់ញងអញ្ចឹងណាបងគ្នាអើយហើយត្រប់ញងហ្នឹងកន្លែងណាក៏មានដែរនិយាយទៅ25ខេត្តក្រុងមកបងគ្នាហើយនេះក៏យើងចាប់ផ្ដើមបេះដាក់កញ្ច្រែងបេះដាក់កញ្ច្រែងអញ្ចឹងទៅហើយនេះគឺជាអឺមលក់យើងដែរបងគ្នានិយាយថាមលក់ហ្នឹងគឺបំផ្លិចមិនបានទេបងគ្នានៅព្រះវិហារក៏បំផ្លិចមិនបាននៅនេះក៏បំផ្លិចមិនបានដែរបងគ្នាអញ្ចឹងត្រូវតែមានជានិច្ចបងគ្នានិយាយទៅឆ្ងាញ់ហើយរបស់ធម្មជាតិធម្មជាតិទេបងគ្នាយើងក៏លាង4 5ទឹកអញ្ចឹងបងគ្នាហើយយើងក៏ចាប់ផ្ដើមបេះម្ទេសបេះលីងអញ្ចឹងបងគ្នាហើយម្ទេសគឺយើងលីងរៀងខ្លោចតិចមកបានវាឆ្ងាញ់អញ្ចឹងណាបងគ្នាហើយនេះក៏យើងចាប់ផ្ដើមលីងត្រីត្រីចង្កាក់ត្រីឆ្អើបងគ្នាច្រឡំត្រីចង្កាក់ឯណាហ្នឹងហើយយើងលីងរៀងឲ្យវាក្តៅក្តៅមកបងគ្នានិយាយទៅរៀងឲ្យវារៀងស្រួយអញ្ចឹងណាហើយយើងក៏ចាប់ផ្ដើមចាក់ទឹកចាក់អីចូលមកបងប្អូនអើយហើយនេះក៏ខ្ញុំចាប់ផ្ដើមសាប់ស្វាយសាប់អីអញ្ចឹងទៅបងគ្នាដោយសារទេមកលក់ខ្នាយហ្នឹងគឺត្រូវគ្នាជាមួយបុកអំបិលស្វាយបងគ្នាអញ្ចឹងគឺឆ្ងាញ់ណាស់បងប្អូនអើយហើយជាតិហ្មងបងគ្នាហើយខ្ញុំក៏ចូលចិត្តណាស់អារឿងបុកអំបិលបុកអីអញ្ចឹងបងគ្នាបុកប្រហុកបុកអីអញ្ចឹងទៅហើយមានតែអ្នកព្រះវិហារទេដែលស្គាល់អ្នកកំពង់សោមខ្ញុំមិនដឹងទេថាស្គាល់មិនស្គាល់អញ្ចឹងណាបងគ្នាហើយនេះក៏ខ្ញុំចាប់ផ្ដើមបុកម្ទេសបុកអីហើយបងគ្នាបុកឲ្យល្អិតមកបងគ្នានិយាយថាឆ្ងាញ់ណាបងគ្នាហើយគ្រាន់តែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នានឹងប្រហែលជា300ម៉ាត់ហើយហ្នឹងហើយហើយនេះក៏យើងចាប់ផ្ដើមបុកម្ទេសល្អិតក៏យើងដាក់ជាមួយត្រីឆ្អើយើងអញ្ចឹងបងគ្នាដាក់ចូលមកដែលជាតិសាហាវហ្មងហើយនេះក៏យើងចាប់ផ្ដើមដាក់យកដាក់យកមកគ្នាបុកឲ្យវាល្អិតអញ្ចឹងណាដើម្បីឲ្យវាចូលសពជាមួយម្ទេសហ្នឹងអញ្ចឹងទៅហើយនេះក៏យើងចាប់ផ្ដើមបុកឲ្យវាល្អិតអញ្ចឹងមកបងប្អូនអើយនិយាយថាឆ្ងាញ់ណាស់បងប្អូនសាកធ្វើមុខម្ហូបហ្នឹងទៅហើយនេះក៏យើងចាប់ផ្ដើមដាក់លនងដាក់អីចូលអញ្ចឹងទៅដាក់ត្រប់ម្ញងដាក់អីអញ្ចឹងណានិយាយទៅយើងស្ងោរវាឲ្យផុយមកហើយនេះក៏យើងមានមួយប្រហុកមានជាមួយអីអញ្ចឹងទៅបងប្អូនអើយនិយាយថាដាក់ទៅនិយាយថាប្រហុកហ្នឹងយើងដាក់ឲ្យរៀងក្អូបក្អូបហើយយើងកុំដាក់ច្រើនពេកប្រយ័ត្នប្រៃហើយយើងក៏ចាប់ផ្ដើមដាក់ជាមួយស្វាយដែលយើងសាប់មិញមកបងប្អូនហើយនេះក៏ខ្ញុំបុកហើយបុកអញ្ចឹងបងគ្នានិយាយទៅឃើញតំណងអត់បងប្អូននិយាយថាសម្រាប់ខ្ញុំវិញគឺតំណងហើយជាតិហ្មងបងគ្នាខ្ញុំចូលចិត្តណាស់បែបលក់លក់អញ្ចឹងណាបើសម្លអីគឺខ្ញុំអត់ចូលចិត្តទេបងគ្នាហើយនេះក៏មលក់ខ្នាយយើងដែលយើងស្រស់សាក់មើលអញ្ចឹងណានិយាយទៅយើងស្រស់តែបន្តិចសិនទេបងគ្នាចាំទឹកពុះចាំយើងដាក់ចូលមលក់ខ្នាយទាំងអស់អញ្ចឹងមកបងប្អូនអើយហើយនេះក៏ឆ្អិនហើយបងគ្នាយើងក៏ចាប់ផ្ដើមស្រង់ចាប់ផ្ដើមអីអញ្ចឹងណាថាមលក់ខ្នាយវិញបងប្អូនជ្រុលទៅបេះបេះច្រើនមកបងគ្នាព្រោះអីអាមលក់ហ្នឹងគឺឆ្ងាញ់ណាស់ប្រយ័ត្នញ៉ាមមកបងគ្នាហើយនេះដល់វេនខ្ញុំហូបហើយបងប្អូនអើយ បងគ្នាអើយចាំមកដល់កំពង់សោមក៏នៅហូបដែរអត់ផ្លេចទេមលក់ខ្នាយនេះអឺអឺបាក់ទៅទិញគេបាក់ទៅទិញគេទេអូយឆ្ងាញ់ណាស់បងប្អូនអើយមួយត្រីងៀតអឺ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 ដល់។ មកលក់ខ្នាយហ្នឹងណាយើងមិនបាច់ចាំទៅទិញគេចាំអីទេបងគ្នានិយាយទៅយើងបេះទេគិនព្រៃគិនអីចឹងកន្លែងវាសបោអីចឹងយើងទៅបេះទៅបងគ្នាហើយនេះក៏ខ្ញុំហូបជាមួយដនងបងគ្នាថានងហ្នឹងគឺបាក់ហូបខ្លាំងមែនទែនក្តៅបងគ្នាដោយសារវាដក់ទឹកនៅក្នុងហ្នឹងអញ្ចឹងណាហើយយីអូនខ្ញុំក៏មានតែប៉ុណ្្នឹងបងគ្នាជួបខ្ញុំយីអូក្រោយទៀតអញ្ចឹងណាហើយបងប្អូនកុំភ្លេចសាកមកម្ហូបនេះសោះនិយាយទៅជាតិហើយឆ្ងាញ់មែនទែនហ្មងបងគ្នាហើយខ្ញុំហូបរាល់ថ្ងៃទេហូបរាល់ថ្ងៃក៏អត់ចេះធុញដែរនិយាយទៅដោយសារឆ្ងាញ់ពេកអញ្ចឹងណាហើយយីអូខ្ញុំមានប៉ុណ្្នឹងទេ។